ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺបាយឆាបង្គាចាគ្រឿងផ្សំនៃបាយឆាបង្គាមានដូចជាបង្គាពងទាខ្ទឹមសការ៉ុតសណ្តែកគួរបាយសទឹកត្រីទឹកស៊ីអ៊ីវប្រេងឆាប្រេងខ្យងស្ករប៊ីចេងនិងម្សៅស៊ុបអញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាអញ្ចឹងបងប្អូនយើងទៅចាប់ផ្ដើមធ្វើបន្លែទាំងអស់គ្នាបន្លែបាយឆាបងប្អូនចានេះគឺជាសណ្តែកគួរបងប្អូនសណ្តែកគួរយើងកាត់វាជាកង់ល្មមតូចល្មមបងប្អូនចាកាត់ទៅប៉ុណ្ណឹងបងប្អូនណាចានេះគឺជាការ៉ុតចាការ៉ុតបងប្អូនចាការ៉ុតគឺយើងអញ្ចឹងណែមកចាយើងកាត់វាចឹងមកចាចិញ្ច្រាំខ្ទឹមសបងប្អូនតោះបងប្អូនអញ្ចឹងយើងទៅជៀនពងទាដើម្បីឆាបាយបងប្អូនណាចាបងប្អូននេះពងទាយើងត្រូវគូសបំបាយអញ្ចឹងណាបងប្អូនណាចាយើងគូសហើយយើងបំបាយវាឲ្យចំពោះជៀនពងទាហ្នឹងកុំឲ្យស្អិតពេកបងប្អូនចាចាបងប្អូនណាពងទាយើងអត់ត្រូវការឆ្អិនពេកទេចាបន្ទាប់មកយើងចាក់បាយសចានេះបាយសបងប្អូនចាយើងចាក់បាយយើងចូលមកចាយើងកូរបាយយើងហ្នឹងជាមួយពងទាហ្នឹងចាយើងច្របល់បាយយើងជាមួយពងទាបានសព្វល្អបងប្អូនចាបើបាយយើងទៅពុកពីណាបានសក់អងមកចាបងប្អូនឥឡូវយើងទុកម្លាយសិនណាយើងទៅឆាបង្គារបស់យើងដើម្បីដាក់បាយឆាជាមួយចាបងប្អូនឥឡូវយើងចាប់ផ្ដើមឆាបង្គារបស់យើងណាបងប្អូនចាឥឡូវយើងដាក់ផ្ទះមកចានេះគឺជាប្រេងឆាបងប្អូនចាចារួចហើយយើងរំលីងខ្ទឹមសរបស់យើងឲ្យឡើងឈ្ងុយបងប្អូនយើងទុកឲ្យខ្ទឹមសយើងឡើងរាងក្រហមហើយឈ្ងុយបន្តិចមកចាបងប្អូនខ្ទឹមយើងឡើងឈ្ងុយឯណាអញ្ចឹងនេះយើងចាប់ផ្ដើមចាក់បង្គាបងប្អូន
ចាយើងចាក់វាដើម្បីឆាជាមួយចាបន្ទាប់ពីយើងឆាបង្គាចាក់នេះចាមកបន្ទាប់ពីយើងឆាបង្គានឹងហើយយើងចាក់បន្លែបងប្អូនចាចាក់បន្លែឆាហ្នឹងចាយើងកូរឲ្យវាបន្លែយើងឆ្អិនតិចមកចាចាបងប្អូនឥឡូវបន្លែហើយនៅបង្គាយើងយើងឆ្អិនតិចហើយអញ្ចឹងខ្ញុំចាប់ផ្ដើមផ្សំគ្រឿងបងប្អូនចានេះគឺជាម្សៅស៊ុបបងប្អូនម្សៅស៊ុបនេះខ្ញុំប្រើមួយស្លាបព្រាកាហ្វេទឹកត្រីកន្លះស្លាបព្រាបាយនេះគឺជាទឹកស៊ីអ៊ីវមួយស្លាបព្រាបាយនេះគឺជាស្ករសនេះខ្ញុំប្រើកន្លះស្លាបព្រាបាយនេះគឺជាប៊ីចេងនេះខ្ញុំប្រើកន្លះស្លាបព្រាកាហ្វេចានេះគឺជាប្រេងខ្យងបងប្អូនប្រេងខ្យងនេះខ្ញុំប្រើមួយស្លាបព្រាបាយចារួចយើងកូរគ្រឿងទាំងអស់នោះបញ្ចុះគ្នាបងប្អូនចាបងប្អូនយើងត្រូវឆាបន្លែហើយនឹងបង្គាយើងហ្នឹងឆាឲ្យចូលសព្វជាមួយគ្រឿងអញ្ចឹងណាបងប្អូនចាឥឡូវបានពុះហើយអញ្ចឹងនេះខ្ញុំសូមចាក់បាយដែលយើងឆាមិញហ្នឹងណាចានេះបាយដែលយើងឆាបាញ់មិញហ្នឹងចាយើងដួសដាក់មកចារួចយើងច្បល់វាចូលគ្នាបងប្អូនយើងឆាបាយយើងឲ្យចូលជាតិជាមួយគ្រឿងមកហើយស្ងួតល្អបងប្អូនចាបងប្អូនចំពោះបាយឆានេះគឺយើងឆាវាឲ្យយើងស្ងួតទឹកល្អបងប្អូនណាចាអញ្ចឹងយើងអាសាកូរវាត្រឡប់ទៅត្រឡប់មកដើម្បីឲ្យគ្រឿងយើងហ្នឹងចូលជាមួយបាយរួចហើយបាយយើងស្ងួតបានល្អបងប្អូនចាយើងកូរបន្តិចទៀតមកដើម្បីឲ្យបាយយើងហ្នឹងស្ងួតបានល្អចាបងប្អូននេះបាយចាយើងឆាវារៀងស្ងួតទឹកចឹងណាបងប្អូនចាចានេះហើយរួចរាល់ហើយណាបាយឆាបង្គាចា